បាទជំរាបសួរពុកម៉ែបងប្អូនសិស្សានុសិស្សលោកគ្រូទាំងអស់គ្នាយើងចាប់ផ្ដើមបន្តមេរៀនរបស់យើងមួយដែលខ្ញុំចង់បង្ហាញអំពីការដាក់ highlight pointer បាទនេះ highlight pointer ដូចpointer លើ mouse របស់ខ្ញុំណាថា mouse setting ឬក៏ mouse pointer តើគេដាក់យ៉ាងដូចម្ដេចបាទឥឡូវខ្ញុំមានពីរចំណុចចង់បង្ហាញអ្នកទាំងអស់គ្នាទី1ខ្ញុំចង់ប្រាប់ពីការដូរទៅលើ mouse របស់វានៅក្នុង Windows 10 ហ្នឹងហ្មង Windows 10អញ្ចឹងគេដាក់ mouse highlight ហ្នឹងគោលបំណងយើងដើម្បីឲ្យស្រួលមើលកាលណាយើងដាក់អាហ្នឹងទៅមើលទៅទូចនៃខ្លះបាក់មើលអញ្ចឹងmouse highlighter ហ្នឹងគឺងាយស្រួលក្នុងការមើលពេលចុចតាណាវាស្រួលតាមដានលឿនបំផុតអញ្ចឹងដើម្បីកំណត់ទៅលើ pointer របស់ mouse យើងចុចលើនេះអូខេបាទយើងចុចលើ search ហ្នឹងហើយ search នឹង mouse បាទពេលយើងចុច search ហើយយើងវាយពាក្យហ្នឹងហើយវាយពាក្យថា mouse បាទ mouse បាទ mouse setting នេះ mouse setting បាទ mouse setting ឃើញទេ mouse setting អូខេអ្នកទាំងអស់គ្នាចុចលើ mouse setting មកបាទចុចលើ mouse setting មកបាទយើងនឹងឃើញនេះឃើញទេយើងនឹងឃើញផ្ទាំង mouse setting មកគឺខាងនេះគឺ mouse មាន type ping មាន auto play អញ្ចឹងទៅប៉ុន្តែចំណុចសម្គាល់គឺនេះណាបាទគឺនេះគឺយើងចុចលើនេះ additional mouse option និង adjust mouse cursor size បាទពេលនេះខ្ញុំបង្ហាញពីខាងក្រោមគឺ add បាទ additional mouse option ចុចលើវាមកបាទយើងនឹងឃើញផ្ទាំងមួយបាទផ្ទាំងមួយចាក់ឃើញទេបាទបន្តយើងចុចលើ mouse pointer បាទចុចលើ mouse pointer យើង select យក mouse ណា select យកអញ្ចេះក៏បាន select យកបែបនេះ select យកបែបនេះបាទអញ្ចឹងយើងក៏ select មកយើងក៏ select យើង apply ទៅគឺវាចេញមកអូខេឃើញទេប៉ុន្តែជាទូទៅបាទអ្នកនរគ្នាត្រូវចាំថានៅក្នុង Windows គឺវាមិន highlight នេះទេតើ highlight ហ្នឹងយើងទៅយកមកពីណាអូខេតោះឥឡូវខ្ញុំប្រាប់ទៅយកតើយើងទៅយកពីណាអញ្ចឹងដើម្បីយកវាយើងមាន website មួយបាទយើងមាន website មួយបាទយើងគ្រាន់តែវាយពាក្យ website មួយនេះវាយ បាទ osdesigner.com បាទ osdesigner.com បាទខ្ញុំនឹងដាក់នៅ link description ចំពោះ address មួយហ្នឹងវាជា gallery អញ្ចឹងមាន mouse pointer មានអីចឹងតែយើងចង់យក mouse បែបណាឥឡូវយើងឆ្លាញ់ mouse ប្រភេទនេះមកយើងចុចលើ mouse ប្រភេទហ្នឹងទៅឆ្លាញ់ mouse ប្រភេទនេះចុចលើ mouse ប្រភេទហ្នឹងទៅបន្តយើង download បាទយើង download ឃើញទេយើង download ហើយបាទប៉ុន្តែគោលបំណងខ្ញុំចង់បង្ហាញពី mouse highlighter បាទ mouse highlighter អញ្ចឹងខ្ញុំសាកយកនឹងមួយមើលសាកយកនឹងមួយឲ្យអ្នកនរគ្នាមើលចុច download មកបាទពេល download ចប់បាទ download ចប់វានៅក្នុងកន្លែង download យើងទៅប្រើរកកន្លែង normal select cursor ហ្នឹងមកបាទខ្ញុំខាត់វាមកខាត់ហើយខ្ញុំទៅដាក់ផាសវាក្នុង drive C បាទ drive C បាទ window ណា drive C window ហើយនៅក្នុងcursor នេះ cursor បាទ cursor រួចខ្ញុំផាសចូលបាទខ្ញុំផាសចូលបាទខ្ញុំផាសចូលបាទនេះមក normal select អញ្ចឹងថ្មិចដាក់ចូលបានអូខេឥឡូវយើងមើលយើងចូលឡើងដែរ pointer បាទ pointer មកហើយយក browse បាទ browse មាន normal ហ្នឹងហើយ normal នេះ normal select dot បាទ ur open មកបាទ open ឃើញទេ open យើង save វាក្នុង normal បាទ select ចឹងទៅអូខេឥឡូវយើងចាប់ផ្ដើមចូលម្ដងតិចគឺ mouse setting បាទ mouse setting បាទយើងចូលឡើងនោះដែរបាទចូលឡើង additional mouse option ហ្នឹងចុច pointer ហើយចង់ដូរមិនសាច់ចិត្តឥឡូវខ្ញុំយកឲ្យគេ normal select នេះខ្ញុំយកនេះចុះបាទយកនេះ select យកបាទអញ្ចឹងខ្ញុំអត់ឆ្លាញ់អាហ្នឹងឯងខ្ញុំចង់បាន highlight បាទជិះលើ website ហ្នឹងដែរមកគឺយើងវាយពាក្យ
នេះ highlighter như ពាក្យ cursor highlighter បាទ cursor highlighter នេះយើងវាយពាក្យ cursor highlighter ហ្នឹងមកហើយ enter បាទ enter បាទយើងនឹងមាន cursor ច្រើនឃើញទេអ្នកនរគ្នាមើលយើងឃើញចង់ឆ្លាញ់ cursor មួយណាយក cursor មួយហ្នឹងមកចង់ឡាយនេះចុចនេះមកណាបាទហើយយើង select យកមួយក៏បាន select យកប្រភេទណាមួយបាទខ្ញុំឆ្លាញ់មួយហ្នឹងអញ្ចឹងយើងចុចលើវាមកចុចលើវាក្រហមចុចក្រហមអញ្ចឹងមកបាទហើយ download អញ្ចឹងមកឃើញទេ download អញ្ចឹងមកបាទ download ហើយទៅ open ឡើងហ្នឹងមកបាទហើយ right click លើវាយកកាត់ទៅកាត់ហើយយក cursor cursor យក window ហើយមកនេះ cursor បាទហើយ pass ចូលភ្លេចបាទ pass ចូលទៅ browse ហឡែនោះបាទនេះហ្នឹងហើយអញ្ចឹងយើងទៅ browse ហើយមិញអីគេពណ៌អីគេពណ៌ក្រហមនេះហើយ select យកណាពណ៌ក្រហមណាអូខេឥឡូវយើងចង់ឲ្យរាងទូចបន្តិចយើងចង់រាងទូចបន្តិចយើងចុច adjust mouse cursor កុំធំពេកយកទូចតិចទៅយកប៉ុណ្ណេះបានណាបាទណា adjust mouse setting ហើយមកអានេះវិញមកបាទតមកយក mouse pointer select cursor បាទយើង save ទុកហើយផាសចូលភ្លេចបាទឃើញទេបាទចប់ហើយអូខេសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបាទមានបញ្ហាអីអ្នកនរគ្នាអាច comment មកខាងក្រោមវីដេអូមួយហ្នឹងខ្ញុំនឹងបកស្រាយម្ដងទៀតហ្នឹងហើយអរគុណច្រើនសម្រាប់ការទស្សនាបាទសូម subscribe សូម share បងប្អូនគ្នាដើម្បីបានវីដេអូថ្មី